ពិសេសណាកាឡាកូកាស៊ីឡាសបានធ្វើត្រឡប់មកកាន់រៀលម៉ាឌ្រីដវិញហើយដោយនឹងត្រូវកាន់មុខតំណែងធំមួយ អតីតកីឡាករឆ្នាំអៃខកាស៊ីឡាសវីរៈបុរសរបស់ក្រុមរៀលម៉ាឌ្រីតបានធ្វើឲ្យមានការភ្ញាក់ផ្អើលមួយបន្ទាប់ពីគាត់បានសម្រេចចិត្តវិលត្រឡប់មកកាន់ក្លឹបកាលពីកុមារភាពរបស់ខ្លួនវិញហើយនឹងត្រូវធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងប្រធានក្លឹបគឺលោកពេរេសផងដែរជាក់ស្ដែងព័ត៌មានលម្អិតអំពីតួនាទីរបស់អតីតកីឡាករដែលមានវ័យ36ឆ្នាំរូបនេះគឺនៅមិនទាន់ត្រូវបានគេបញ្ជាក់ច្បាស់លាស់នៅឡើយទេ ប៉ុន្តែបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មានម៉ាកាក៏បាននិយាយថាអតីតអ្នកចាំទីរបស់ក្លឹបមួយរូបនេះនឹងត្រូវធ្វើជាទីប្រឹក្សាផ្ទាល់ខ្លួនរបស់ប្រធានក្លឹបពោលគឺមានភាពស្រដៀងគ្នាទៅនឹងការងារដែលលោកស៊ីឌិនស៊ីដានធ្លាប់បានកាន់កាប់ដែរមុនពេលដែលវិវត្តខ្លួនទៅជាគ្រូបង្វឹករបស់ក្លឹបនាពេលបច្ចុប្បន្ននេះ គូរំលឹកផងដែរថាកាស៊ីឡាសធ្លាប់បានចំណាយពេល16ឆ្នាំនៅឯក្នុងទឹកដីបាណាបូដែលបានឈ្នះពានរង្វាន់ឡាលីកាចំនួន 5 ដងឆាមពីលីកចំនួន 3 ដងផ្សេងគ្នាទៀតដែលឡែកកាស៊ីឡាសបានឈ្នះពានរង្វាន់ European Championship ចំនួន 2 លើកនិងពានរង្វាន់ World Cup នៅក្នុងឆ្នាំ 2010 ជាមួយនឹងក្រុមជម្រើសជាតិអេស្ប៉ាញផងដែរ គូបញ្ជាក់ផងដែរថាក្រោយដើរចេញពីក្លឹបរៀលម៉ាឌ្រីតកាស៊ីឡាសបានបដូរទៅចូលរួមលេងនៅឯក្លឹប FC Porto ខណៈដែលគាត់បានចំណាយពេលរហូតដល់ 5 ឆ្នាំនៅឯក្លឹបពតកាល់ប៉ុន្តែក្រោយមកគាត់បានប្រកាសចូលនិវត្តន៍ដែលគួរឲ្យភ័យខ្លាចកាលពីខែកុម្ភៈបន្ទាប់ពីមានបញ្ហាកាំងបេះដូងនៅអំឡុងពេលហ្វឹកហាត់មិនតែប៉ុណ្ណោះកាស៊ីឡាក៏បានបង្ហាញពីបំណងប្រាថ្នារបស់គាត់ នៅក្នុងការឈរឈ្មោះជាប្រធានសហគមន៍បាល់ទាត់របស់អេស្ប៉ាញផងដែរប៉ុន្តែឥឡូវនេះបានគាត់បានវត្តត្រឡប់ទៅកាន់ក្លឹបរៀលម៉ាឌ្រីតវិញដើម្បីជួយជ្រោមជ្រែងនៅក្នុងនាមជាក្លឹបដែលគាត់បានផ្ដល់អាជីពពេញមួយជីវិតរបស់គាត់នៅទីនោះ រវាងលីអូណែលមេស៊ីនិងគ្រីស្ទីយ៉ាណូរ៉ូណាល់ដូ ទីបំផុតកីឡាករដេវីតបេខាមបានជ្រើសរើសយកមួយថាល្អបំផុតគ្មានអ្នកប្រៀបជើងចាស់ដេវីតបេខាមបានបង្ហាញពីការជឿជាក់ថាគ្រីស្ទីយ៉ាណូរ៉ូណាល់ដូមិនអាចឈានទៅដល់កម្រិតរបស់លីអូណែលមេស៊ីបានឡើយអតីតខ្សែប្រយុទ្ធដែលមានវ័យ 45 ឆ្នាំដែលធ្លាប់លេងនៅឯទឹកដីអូត្រាហ្វតនិងទឹកដីបាណាបូអស់រយៈពេលជាច្រើនឆ្នាំបាននិយាយនៅក្នុងនៃគាំទ្រពេញទំហឹងទៅលើតារាឆ្នើមរបស់ក្រុមបាសេឡូណា ដែលសួរនាំអំពីការប្រៀបធៀបរវាងអ្នកទាំងពីរប្រធានក្លឹបអ៊ីនទើម៉ៃអាមីរូបនេះបាននិយាយទៅប្រាប់សារព័ត៌មានថាលីអូណែលមេស៊ីគឺជាកីឡាករលំដាប់កំពូលមួយដែលមិនអាចមាននរណាប្រៀបប្រដូចបានឡើយលោកបានសង្កត់ធ្ងន់ថាដូចជាគ្រីស្ទីយ៉ាណូរ៉ូណាល់ដូក៏មិនអាចស្ថិតនៅក្នុងកម្រិតស្មើលីអូណែលមេស៊ីបានដែរប៉ុន្តែបាននិយាយជារួមទៅ អ្នកទាំងពីរគឺឈរនៅកម្រិតខ្ពស់ជាងគេទាំងអស់គូបញ្ជាក់ផងដែរថានៅក្នុងឆ្នាំ 2020 នេះទាំងលីអូណែលមេស្ស៊ីនិងរ៉ូណាល់ដូកំពុងតែប្រឈមនៅឱកាសដែលគ្មានពានលើកជាមួយនឹងក្រុមដូចគ្នាដែលលីអូណែលមេស្ស៊ីជាមួយនឹងក្រុមបាសេឡូណានៅសល់តែឱកាសប្រជែងពានរង្វាន់ជូហ្វាឆាមពីលីកតែមួយគត់រីឯគ្រីស្ទីយ៉ាណូរ៉ូណាល់ដូជាមួយនឹងជូវិនទូ ថាបាត់បើនៅឯស៊េរីអេកំពុងតែនាំមុខប៉ុន្តែការតាមយ៉ាងប្រកៀកប្រកិតពីអាតាឡង់តាក៏ជាក្តីព្រួយបារម្ភហើយនៅយូហ្វាឆាមពីលីកនៅជើងទី1បរាជ័យក្រោមថ្មីជើងលីយ៉ុង1-0ថែមទៀតផង លោកណេវីលេបានជឿជាក់ថា ក្រុមនៅព្រីមៀរលីកគឺគ្មានខ្សែប្រយុទ្ធជួរមុខទាំង3ណាល្អជាងក្រុមរបស់មួយនេះទេលោកនេវីលេបាននិយាយថាខ្សែប្រយុទ្ធជួរមុខទាំង3របស់ក្រុម Manchester United ដែលមានកីឡាករម៉ាកូរ៉ាហ្វតកីឡាករអានតូនីម៉ាសលនិងកីឡាករម៉ាសិនគ្រីនវូដគឺល្អជាងគេបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីក គូបញ្ជាក់ផងណាថាក្រុមបេសាយក្រហមបានស្ថិតនៅក្នុងទម្រង់លេងដ៏គួរឲ្យចាប់ស្ញែងមួយ
Football គឺចាប់តាំងពីការប្រកួតនៅក្នុងលីកបានវត្តឡប់កាលពីខែមុនគណៈដែលក្រុមរបស់លោកគ្រូបង្វឹកអូឡេកាណាសូខ្ជាក៏កំពុងតែប្រកួតប្រជែងខ្លាំងដើម្បីទទួលបានតំណែងលេងនៅក្នុងក្របខ័ណ្ឌ UEFA Champions League សម្រាប់រដូវកាលក្រោយផងដែរជាស្ដែងទាំង Rashford និងក្លាកូម៉ាសុលសុទ្ធសឹងតែបានបង្ហាញខ្លួនឲ្យក្រុមនៅក្នុងការប្រកួតអស់រយៈពេលប្រមាណសប្តាហ៍ថ្មីៗចុងក្រោយនេះហើយពួកគេទាំងពីរជារឿយៗក៏អាចរកបានក្របបាល់បញ្ចូលទីទូយ៉ាងដូចជាការប្រកួតរបស់ក្រុម Manchester United ដែលបានយកឈ្នះទៅលើក្រុម Crystal Palace ក្នុងលទ្ធផល 2-0 ដើម្បីឈានទៅរកតំណែង Top 4 ផងដែរចំណែកឯក្លាកូវ័យក្មេង Greenwood វិញมันមានសំណាងអាចរកបានក្របបាល់នៅឯទឹកដីរបស់ក្រុម Crystal Palace នោះទេប៉ុន្តែរូបគេហាក់បង្ហាញចម្រងលេងយ៉ាងគួរឲ្យកោតសម្គាល់មួយដែលអាចបំផោងសំណាងទីបាន4ក្របហើយចាប់តាំងពីការចាប់ផ្ដើមការប្រកួតឡើងវិញដោយទទួលបានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់លោកគ្រូបង្វឹកអូឡេកាណាសូខ្ជាមិនតែប៉ុណ្ណោះសម្រាប់ទម្រង់លេងរបស់កីឡាករទាំង3រូបនេះបានធ្វើឲ្យក្រុម Manchester United បច្ចុប្បន្នគឺមានក្របបាល់សរុប43ក្របហើយនៅក្នុងក្របខ័ណ្ឌ Premier League ខណៈដែលបានធ្វើឲ្យគ្រូជម្រើសជាតិអង់គ្លេសគឺលោក Neville បានជឿជាក់ថាมันមានកីឡាករខ្សែប្រយុទ្ធជួលមុខ3រូបណាដែលនៅអង់គ្លេសល្អជាងពួកគេទាំង3រូបនេះនោះទេលោកពីទៅទៀតលោក Neville បាននិយាយទៅកាន់សារព័ត៌មាន Man of the Day ថាពួកគេគឺជាខ្សែប្រយុទ្ធជួរមុខទាំង3ដែលល្អបំផុតជាពិសេសជាមួយនឹង Greenwood នៅក្នុង League of Class ហើយពួកគេក៏កំពុងតែឈរនៅលំដាប់របស់ខ្សែប្រយុទ្ធជួរមុខក្រុម Liverpool និង Manchester City ខ្ញុំគិតថាពួកគេគឺមានសមត្ថភាពអាចបដូរមុខតំណែងគ្នាលេងបាននិងភ្ជាប់ទំនាក់ទំនងគ្នាបានយ៉ាងល្អខ្ញុំមិនឃើញថាមាននរណាល្អជាងពួកគេទៀតនោះទេក្នុងពេលនេះទីភ្នាក់ងារម្នាក់បានទម្លាយថាតារាឆ្នើមរបស់រៀលម៉ាឌ្រីដរូបនេះស្ទើរតែដាច់ចេញពីក្រុមទៅហើយនៅក្នុងរជ្ជកាលលោកចូសេម៉ូរីញ៉ូអតីតទីភ្នាក់ងាររបស់ការីនបេនស៊ីម៉ាបានបង្ហើបឲ្យដឹងថាកីឡាកររូបនេះខិតជិតនឹងចាក់ចេញពីទឹកដីបណ្ណាប៊ូទៅហើយនៅអំឡុងពេលដែលលោកចូសេម៉ូរីញ៉ូធ្វើជាអ្នកចាត់ការក្រុមរបស់រៀលម៉ាឌ្រីដជាស្ដែងអ្នកនាំពាក្យក៏បានបញ្ជាក់ថាបេនស៊ីម៉ាបានមានបំណងវត្តត្រឡប់ទៅកាន់ក្លឹបចាស់លីយ៉ងរបស់គេវិញនៅអំឡុងរដូវកាលឆ្នាំ2010-2011 ដោយសារតែរូបគេមិនអាចទទួលបានឱកាសបង្ហាញខ្លួនទៀងទាត់នោះទេនៅក្រោមការដឹកនាំនៅក្នុងរដូវកាលដំបូងរបស់លោកគ្រូបង្វឹកចូសេម៉ូរីញ៉ូមិនតែប៉ុណ្ណោះលោកបានប្រាប់ទៅសារព័ត៌មានថាសម្រាប់ថ្ងៃនេះបើយើងគិតទៅដល់ស្ថានភាពមួយដែលខារិនបេនស៊ីម៉ាកំពុងតែលេងនៅក្នុងក្រុមរៀលម៉ាឌ្រីដគាត់គឺកំពុងតែធ្លាក់ចូលទៅក្នុងស្ថានភាពមួយដែលកីឡាករបាល់ទាត់ម្នាក់ព្យាយាមកិច្ចវេះគាត់គឺមិនអាចទទួលបានឱកាសលេងទៀងទាត់ដូចដែលគាត់ទទួលបានពេលបច្ចុប្បន្ននោះទេលោកបានបន្តទៀតថានៅពេលដែលអ្វីៗមិនអាចដំណើរការបានល្អជាមួយនឹងគ្រូបង្វឹកលោកចូសេម៉ូរីញ៉ូគាត់បាននិយាយមកខ្ញុំថាគាត់ចង់ត្រឡប់ទៅកាន់ក្លឹបលីយ៉ងវិញប៉ុន្តែខ្ញុំបាននិយាយទៅគាត់វិញថាតែអ្នកចាំបាច់ត្រូវទៅតស៊ូទៅមុខទៀតហើយអ្នកនឹងអាចធ្វើវាបានក្រោយមកគាត់ក៏ស្ដាប់តាមខ្ញុំហើយទីបំផុតគាត់អាចទទួលបានអ្វីដែលគាត់ចង់បានពិតមែនលោក Ferdinand បានលើកឈ្មោះកីឡាករ Manchester United ម្នាក់ដែលទទួលបានផលប្រយោជន៍ធំពីការបណ្ដេញចេញលោក Jose Mourinho លោក Rayo Ferdinand បាននិយាយថាកីឡាករ Anthony Martial គឺជាអ្នកដែលទទួលបានផលចំណេញធំជាងគេពីការបណ្ដេញលោក Jose Mourinho នៅក្នុងក្រុមបិសាចក្រហម Manchester United គួរបញ្ជាក់ផងដែរថាកីឡាករសញ្ជាតិបារាំងដែលត្រូវបានចុះហត្ថលេខាដោយលោក Louis van Gaal នៅក្នុងកំឡុងឆ្នាំ2015រូបនេះបានតស៊ូជាមួយនឹងការលំបាកជាច្រើនដើម្បីបង្កើនភាពជឿជាក់ក្រោមការដឹកនាំរបស់អ្នកចាត់ការលោក Jose Mourinho ណាហើយនៅអំឡុងពេលនោះ
វាមើលទៅម៉ាសលគឺហាក់ដូចជាអាចនឹងត្រូវបានបញ្ឈប់អាជីពរបស់គេនៅឯទឹកដីអូត្រាពតទៅហើយប្រសិនណាបើគ្រូពង្វឹកបច្ចុប្បន្នរបស់ក្រុមថូតឹងហាមហតស្ពើរូបនេះនៅតែបន្តដឹកនាំក្រុម Manchester United បន្តទៀតប៉ុន្តែទោះបីជាយ៉ាងណាម៉ាសលបានបង្ហាញខ្លួនទៀងទាត់ទៅឡើងវិញនៅក្រោយពីលោកគ្រូបង្វឹកអូឡេគីណាសូខ្យាបានចូលជំនួសតំណែងរបស់លោកចូសេមូរីញ៉ូកាលពីខែធ្នូឆ្នាំ2018ហើយជារឿយៗម៉ាសលគឺតែងតែអាចរកបានក្របបាល់បញ្ចូលទីដែលជួយឲ្យក្រុមរបស់គេទទួលបានជ័យជំនះជាញឹកញាប់ផងដែរនៅក្នុងរដូវកាលនេះខណៈដែលក្របបាល់សរុបរបស់គេគឺមានចំនួន22គ្រាប់ហើយរហូតមកទល់ពេលនេះមិនតែប៉ុណ្ណោះលោក Ferdinand បានប្រាប់ទៅកាន់សារព័ត៌មាន BT Sport ថាខ្ញុំគិតថាកីឡាករ Anthony Martial ប្រហែលជាកីឡាករដ៏សំខាន់មួយដែលត្រូវសាងឡើងវិញលោក Jose Mourinho បាននាំយក Zlatan Ibrahimovic មកហើយយកអាវលេខ9របស់គេទៅដូច្នេះវាគឺជាការបំបាក់ទឹកចិត្តមួយទៅហើយសម្រាប់កីឡាករ Martial លោកបានបន្តទៀតថាប៉ុន្តែទោះបីជាយ៉ាងណាម៉ាសលកំពុងតែរីករាយចំពោះការជឿទុកចិត្តឡើងវិញពីសំណាក់អ្នកចាត់ការក្រុមបច្ចុប្បន្ននោះគឺជាអ្វីដែលអ្នកត្រូវការមិនថាអ្នកគឺជាកីឡាករស្ថិតនៅក្នុងកម្រិតណានោះទេអ្នកត្រូវការការគ្រប់គ្រងនិងជំនួយចិត្តពីគ្រូបង្វឹករបស់អ្នកដើម្បីអាចបង្ហាញនៅអ្វីដែលអ្នកមាននៅក្នុងខ្លួន